បាទមុខដៃរបស់ការប្រកួតអេសេរីតើចូលហើយអសង្ឃលេស្វាគមន៍បាល់កម្មវិធីមួយមកបងប្អូនលើកជាតិកងកម្លាំងអរគុណបងប្អូនអរគុណ Thank youឯកទូម៉ែអូនបាទបង្គោលប្រហមគឺអេសារីរីឯបង្គោលគឺបាសាត្រីyou
បាទរត់បាត់ហើយបាទបាទ5 4 3 2 1 3 4 បាទបន្តការប្រកួតអេសេរីដើរចូលហើយបាទរត់ជាលើកទី2 5 6 6 7 8 9 10បាទគឺមិនរួចដែរបាទប្រិមិត្តបាទពីរដៃហើយបាទប្រិមិត្តអើគូ